បាទជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះមកតាមដានជាមួយខ្ញុំបន្តទៀតនៅភាសាអង់គ្លេសប្រចាំថ្ងៃជាយើងចូលដល់ lesson 25ថ្ងៃនេះខ្ញុំនឹងនិយាយអំពីពាក្យថា back up អញ្ចឹងពាក្យថា back up នេះជា phrasal verb មួយមានន័យថាយ៉ាងម៉េចអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំអញ្ចឹងអត្ថន័យទី1គឺខ្ញុំលើកយកនៅពាក្យថា back somebody up back somebody up somebody នេះមានន័យថានរណាម្នាក់ពាក្យ SB ហ្នឹងណាចឹងអត្ថន័យរបស់វាមានន័យថា to provide support for somebody or to support somebody ចឹង back up នៅពេលនេះមានន័យថាផ្ដល់ការគ្រប់គ្រងដល់នរណាម្នាក់ឬក៏គ្រប់គ្រងនរណាម្នាក់ឃើញទេអត្ថន័យវាគឺប៉ុណ្ណឹងបងប្អូនណា back somebody up នេះ Okay example listen son you grown up now mom and dad cannot back you up on everythingចឹងពាក្យថា grow នេះចេញមកពាក្យថា grow បងប្អូនណា grow grew grown មានន័យថាធំធាត់ឡើងឃើញទេលូតលាស់ឡើងចឹងមកពេញវ័យអញ្ចឹងទៅណាចឹងសូមស្ដាប់កូនប្រុសអ្នកធំធាត់ហើយឥឡូវនេះឃើញទេឬក៏អ្នកពេញវ័យហើយឥឡូវនេះ mom and dad ម៉ាក់ហើយនឹងប៉ា cannot back you up on everything មិនអាចគុតគង់អ្នកអ្វីគ្រប់បែបយ៉ាងទៀតទេឃើញទេ back up នឹងថាគុតគង់ឧបត្ថម្ភក៏បានដែរឃើញទេអញ្ចឹងមិនអាចឧបត្ថម្ភអ្នកនៅអ្វីគ្រប់បែបយ៉ាងទៀតទេឃើញទេ back you up you នៅកន្លែងហ្នឹងហើយគេជំនួសពាក្យ somebody នោះឃើញទេអញ្ចឹង on everything អ្វីគ្រប់បែបយ៉ាងណាអញ្ចឹងសូមស្ដាប់ណាកូនអ្នកធំធាត់ហើយឬអ្នកពេញវ័យហើយម៉ាក់ហើយនឹងប៉ាមិនអាចគុតគង់អ្នកនៅអ្វីគ្រប់បែបយ៉ាងទៀតទេអូខេ Listen son you grown up now moms and dad cannot back you up on everything okay okay Mera will run for a house representative can we all back him up ឃើញ back him up him នេះគឺពាក្យថាសម្បកជំនួសពាក្យកន្លែង somebody នឹងឯងចឹងថាមេតាគាត់នឹងឈរឈ្មោះជាតំណាងរាស្ត្របងប្អូនណា run for a house representative នេះមានន័យថាឈរឈ្មោះជាតំណាងរាស្ត្រតើពួកយើងអាចជួយគ្រប់គ្រងគាត់បានទេឃើញគ្រប់គ្រងនៅពេលនេះគឺយើងជួយផ្សព្វផ្សាយជួយគុតគង់ជាថវិកាជួយបោះឆ្នោតឲ្យអញ្ចឹងទៅហ្នឹងគេហៅ back up នៅពេលហ្នឹងតើពួកយើងអាចជួយ back up គាត់បានទេឃើញ Mera will run for a house representative can we all back him up អូខេប៉ុណ្ណឹងបងប្អូនណាអូខេអញ្ចឹងបន្តទៀតពាក្យថា back up something back up something STA នេះ something មានន័យថាអ្វីមួយឃើញទេអញ្ចឹងដូចគ្នាបងប្អូនណាគឺ to provide support for something or to support something គឺផ្ដល់ការគ្រប់គ្រងដល់អ្វីមួយឬក៏គ្រប់គ្រងអ្វីមួយបាទអញ្ចឹងមើលឧទាហរណ៍មក Is there any example to back up your idea អញ្ចឹង idea នៅពេលនេះហើយគឺ something បងប្អូនណាតើមានឧទាហរណ៍អ្វីដើម្បីគ្រប់គ្រងដល់គំនិតរបស់អ្នកដែរឬទេនេះដូចយើងលើគំនិតអីមួយវិភាគសារក្នុងអង្គប្រជុំអីចឹងហើយចឹងទៅអ្នកផ្សេងគេចង់ឲ្យយើងផ្ដល់ជាឧទាហរណ៍ដើម្បីគ្រប់គ្រងដល់គំនិតរបស់យើងហ្នឹងហេតុអីបានយើងលើគំនិតហ្នឹងតើវាមានហេតុផលអីខ្លះឃើញទេចឹង Is there any example to back up your idea ចឹងកន្លែងហ្នឹងហើយយើងហៅថា something Okay back up មួយទៀតមានន័យថាយ៉ាងម៉េចបងប្អូនគឺ to prepare a second copy of data or a disk វាថារៀបចំនៅការថតចម្លងទិន្នន័យឬក៏ disk មួយផ្សេងទៀតណាមួយផ្សេងទៀតចឹងមានថាយើងមាន disk មួយហើយយើងមានទិន្នន័យមួយហើយតែយើងខ្លាចវាបាត់បង់យើង copy មួយសកួរទុកទៀតអាហ្នឹងហើយគេហៅថា back up បងប្អូនណា back up ចឹងមានថាគឺយើងត្រៀម copy ឬក៏ថតចម្លងនៅទិន្នន័យឬក៏ disk មួយផ្សេងទៀតទុកត្រៀមណាដើម្បីខ្លាចវាខូចអាមួយទៅវានៅអាមួយទៀតអាហ្នឹងក៏គេយកពាក្យ back up យើងមកប្រើដែរអូខេខ្ញុំជូនជាឧទាហរណ៍ We need to back up this important file នេះមានន័យថាឯកសារសំខាន់ពួកយើងចាំបាច់ត្រូវតែ copy ឯកសារដ៏សំខាន់មួយនេះទុកទៀតឃើញទេពួកយើងត្រូវតែ copy ឬក៏ថតចម្លងនៅឯកសារដ៏សំខាន់មួយនេះទុកមួយទៀតសកួរខ្មែរយើង
it's a great idea to back that data up in a different laptop ឃើញទេវាជាគំនិតល្អមួយដើម្បីយើងថតចម្លងនៅទិន្នន័យនឹងទុកនៅក្នុង laptop មួយផ្សេងទៀត laptop នេះគឺ computer view ដៃហ្នឹងបងប្អូនណាអញ្ចឹងវាជាគំនិតល្អដើម្បីយើងថតចម្លងនៅទិន្នន័យនឹងទុកនៅក្នុង computer មួយផ្សេงទៀតអញ្ចឹងបាទនៅក្នុង computer មួយវាខូចទៅវាមាននៅសល់តែមួយទៀតហ្នឹងវាសកួរអញ្ចឹងណាបងប្អូន Okay we need to back up this important file it's a great idea to back up that data in a different laptop okay it's a great idea to back that data up in a different laptop all right okay back up មួយទៀតមានន័យថា to move backwards មានថាថយក្រោយ move backwards មានន័យថាថយក្រោយបាទអញ្ចឹងពាក្យ back up នេះក៏មួយទៀតយើងបកប្រែថាថយក្រោយបាទខ្ញុំជូនជាឧទាហរណ៍ would you mind backing up your car a little more តើអ្នកអាចថយឡានរបស់អ្នកទៅក្រោយបន្តិចបានទេឃើញទេ would you mind backing up your car a little more តើអ្នកអាច move ឡានរបស់អ្នកថយក្រោយបន្តិចបានទេឬតើអ្នកអាចថយឡានរបស់អ្នកទៅក្រោយបន្តិចបានទេ